បាត់ពាក10សោតបែបរស់មើលសัตว์កងកែបយំអែបអែបក្រោមគុំផ្កាមិនដែលដឹងថាក្លិនបុផាក្រអូបសាយចាញ់សัตว์កន្លងហើរត្រាច់ត្រង់មកពីឆ្ងាយចុះក្រេបសបាយក្លិនពីដោចោវិលវងបានរួងចិត្តប្រាច់ប្រឹងប្រទុងតែនឹងប្រាច់គុំនិតកោងកាច់ខំសែបគុំតែពីលពងនាំដើរផ្លូវល្អមិនព្រមទៅនៅរីរងលោកថាខ្លៅល្ងងរឹងមានអ្នកចោចេះណាស់